កុំប្រៀបធៀបខ្លួនឯងជាមួយនឹងអ្នកដទៃព្រះអាទិត្យនិងព្រះច័ន្ទរះខុសម៉ោងគ្នា តែនៅតែមានតម្លៃសម្រាប់មនុស្សដូចគ្នានៅលើโลกនេះគ្មានស្តង់ដារទេគេល្អបែបគេយើងល្អបែបយើងយើងធ្វើអីចម្រើនយើងចាប់ផ្ដើមធ្វើនឹងទៅឈប់ប្រៀបធៀបឈប់ដាក់បន្ទុកឲ្យខ្លួនឯងទៀតកាលពីខ្ញុំនៅក្មេងខ្ញុំត្រូវបានគេបំបាក់ដោយវប្បធម៌នៃការប្រៀបធៀបយើងរូបអាក្រក់គេរូបល្អយើងពូជអ្នកក្រគេពូជអ្នកមានយើងអត់លុយគេមានលុយពេលខ្លះមិនហ៊ានសូម្បីតែមើលមុខគេទេតែពេលដែលចូលសង្គមយូរយូរទៅទើបយើងដឹងថាមនុស្សម្នាក់ម្នាក់មានតម្លៃរៀងរៀងខ្លួនគេមានតម្លៃជាគេយើងក៏មានតម្លៃជាយើងដែរសង្គមនេះត្រូវការភាពចម្រុះដើម្បីរីកចម្រើនទៅមុខអាក្រក់ក៏ដោយក្រក៏ដោយពិការភាពក៏ដោយយើងមានតម្លៃរៀងរៀងខ្លួនមានផ្លូវដើររៀងរៀងខ្លួនគ្មានអ្នកណាអស្ចារ្យដាច់លេខជាងអ្នកណាទេអញ្ចឹងកុំរស់នៅក្នុងវប្បធម៌នៃការប្រៀបធៀបអសោះជីវិតយើងទម្រាំរស់បានដូចគេដូចឯងសប្តាហ៍ថ្ងៃនេះយើងឆ្លងកាត់រឿងច្រើនមែនទេចឹងទេដកអារឿងប្រៀបធៀបនឹងមួយចេញទៅឲ្យវាទលាយគួរក្បាលខ្លះរឿងដែលអនិច្ចាបំផុតនឹងអ្នកខ្លះមិនដែលទាំងស្គាល់គេផងយកខ្លួនឯងទៅប្រៀបធៀបជាមួយគេទៀតគេមានជារឿងរបស់គេគេស្អាតជារឿងរបស់គេគេលុយឆាយជារឿងរបស់គេរឿងដែលយើងត្រូវគិតគឺធ្វើរឿងដែលយើងអាចធ្វើបានឲ្យល្អបំផុតទៅជីវិតយើងនឹងបានសុខហើយយើងចង់រស់នៅក្នុងសង្គមមួយដ៏សុខសាន្តគ្មានការស្អប់ខ្ពើមគ្មានការរើសអើងអានេះអាក្រក់អានោះស្អាតអានេះក្រអានោះមានជាងឈប់ទៅសម័យនេះហើយកុំយកការប្រៀបធៀបមកវាយតម្លៃទៅលើមនុស្សកុំយកការប្រៀបធៀបជាគោលបំណងដើម្បីបែងចែកភាពល្អនិងភាពអាក្រក់នៅក្នុងសង្គមរបស់យើងមនុស្សមានតម្លៃផ្សេងគ្នាសូមគោរពឲ្យតម្លៃគ្នាទើបយើងរស់នៅបានសុខក្នុងសង្គមនេះ។